បាទដូចយើងនឹងស្រាប់ហើយថាទូរនីតិរបស់អាជ្ញាធរអប្សរាសំខាន់នេះគេគឺតាក់ទងទៅនឹងការអភិរក្សរបស់ភាសាហើយបើសិនជាយើងក៏លេចមើលជាទូទៅនៅក្នុងការស្រាវជ្រាវរបស់យើងកន្លងមកជា11ឆ្នាំនេះយើងឃើញថាប្រាសាទរបស់យើងនឹងគឺវាអាចមានលំនឹងបានដោយសារតែទឹកក្រោមដីហើយដូច្នេះហើយបញ្ហាទឹកក្រោមដីវាជាបញ្ហាមួយដែលសំខាន់បំផុតសម្រាប់ការរស់រានមានជីវិតរបស់ប្រាសាទយើងនៅថ្ងៃអនាគតក៏ដូចជាបច្ចុប្បន្នអញ្ចឹងបានជាអាជ្ញាធរអប្សរារបស់យើងផ្ដោតការយកចិត្តដាក់សំខាន់ទៅលើថាតើយើងគ្រប់គ្រងទឹកយ៉ាងម៉េចដើម្បីធានាកុំឲ្យមានបញ្ហាទឹកក្រោមដីនឹងធ្វើឲ្យប៉ះពាល់នៅក្នុងការអភិរក្សប្រាសាទរបស់យើងហេតុនេះនៅក្នុងគោលដៅដោយសារតែយើងជាតំបន់បេតិកភណ្ឌពិភពលោកទៅបេតិកភណ្ឌពិភពលោកមានន័យថាយើងត្រូវគិតពីការអភិរក្សជាសំខាន់អញ្ចឹងការដែលយើងធ្វើគឺយើងផ្ដោតសំដៅទៅលើការជួសជុលនៃប្រព័ន្ធបុរាណបាទអញ្ចឹងតាមការសិក្សាទៅយើងឃើញថាប្រព័ន្ធបុរាណរបស់យើងនេះគឺជាប្រព័ន្ធមួយដែលមានលក្ខណៈមួយទំនើបបំផុតហើយរហូតមកដល់សប្ដាហ៍នេះដែលយើងចាប់ផ្ដើមតាំងពីឆ្នាំ2009មកយើងមានការលិចលង់ដោយសារទឹកជំនន់ដោយសារគ្រោះរាំងស្រួតណាគឺយើងអាចប្រើប្រាស់តំបន់ប្រព័ន្ធធារាសាស្ត្រដែលមាននៅក្នុងតំបន់បេតិកភណ្ឌពិភពលោករបស់យើងមានន័យថាបុព្វបុរសយើងលោកបានគិតរួចស្រេចហើយលោកគិតថាការសាងសង់របស់លោកតាក់ទងទៅនឹងស្ថិរភាពរបស់ប្រាសាទហ្នឹងគឺប្រើប្រាស់ទឹកអញ្ចឹងលោកត្រូវតែបង្កើតប្រព័ន្ធទឹកមួយដែលមានលក្ខណៈល្អឥតខ្ចោះនោះនៅក្នុងការធានានៅក្នុងការគ្រប់គ្រងទឹកសម្រាប់តំបន់ទាំងមូលហើយបញ្ហារបស់យើងសប្ដងក្រៅពីរឿងដែលថាយើងថាធានាធ្វើម៉េចឲ្យមានទឹកនៅក្នុងការអភិរក្សធានាឲ្យប្រាសាទមានលំនឹងមានចំហត្រឹមត្រូវហើយមិនទទួលនឹងគ្រោះទឹកជំនន់ហ្នឹងយើងនៅមានបញ្ហាមួយធំទៅទៀតគឺថាបញ្ហាដែលយើងត្រូវធានាការគ្រប់គ្រងទឹកឲ្យទេសចរដែលលោកបានមកស្នាក់នៅក្នុងតំបន់សៀមរាបរបស់យើងអញ្ចឹងការដែលទេសចរដែលគាត់មកស្នាក់នៅគឺទាមទារទៅការមានទឹកបាទអ្នកណាក៏ដោយគឺនិយាយទៅឲ្យតែមានជីវិតគឺត្រូវការទឹកទាំងអស់មិនថាមនុស្សឬសត្វអញ្ចឹងការកើនឡើងទេសចរដែលជាគោលនយោបាយរបស់រដ្ឋាភិបាលយើងអញ្ចឹងយើងត្រូវធ្វើទានាយ៉ាងម៉េចឲ្យការកើនឡើងរបស់ទេសចរនេះមិនប៉ះពាល់ទៅដល់ការអភិរក្សអញ្ចឹងជាការលំបាកមួយរបស់អាជ្ញាធរអប្សរានៅក្នុងថាតើយើងធ្វើម៉េចឲ្យមានតុល្យភាពរវាងការអភិរក្សនិងការអភិវឌ្ឍយើងមិនត្រូវប្រឈមការអភិវឌ្ឍទេដោយសារតែរឿងបញ្ហាទឹកដែលតាក់ទងនឹងការអភិរក្សដោយសារទឹកបើយើងបូមច្រើនយើងត្រូវយល់ថាតំបន់សៀមរាបរបស់យើងគឺទាំងអស់គ្នាប្រើទឹកក្រំដីទាំងអស់អត់មានអ្នកណាមួយលើកលែងទេគឺថាបូមទឹកក្រំដីយកប្រើអញ្ចឹងតើយើងគួរធ្វើយ៉ាងម៉េចដើម្បីរក្សាថាទឹកត្រូវតែអាចផ្ដល់ឲ្យទៅការអភិវឌ្ឍទេសចរទៅថ្ងៃក្រោយដែលយើងឃើញថាប្រមាណ3ឆ្នាំចុងក្រោយគឺថាយើងមានកំណើនទេសចរស្ទើរតែ1លានអ្នកមួយឆ្នាំជារៀងរាល់ឆ្នាំអញ្ចឹងអាការកើនឡើងហ្នឹងក៏តម្រូវការរបស់ទឹកមកក៏កើនឡើងច្រើនដែរតើអាការតម្រូវការរបស់យើងតើយើងដោះស្រាយដោយវិធីណាអានេះគឺជាសំណួរដែលសំខាន់បំផុតដែលយើងថាត្រូវធ្វើការស្រាវជ្រាវរកប្រភពទឹកទាំងឡាយដែលមាននៅក្នុងតំបន់ដើម្បីគ្រប់គ្រងទឹកខាងក្រោមដីធានានៅសវត្ថិភាពប្រាសាទក៏ដូចជាការអភិរក្សសំតោអភិវឌ្ឍរបស់ទេសចរនៅក្នុងតំបន់បាទសូមអរគុណច្រើនអាដាមប៉ុន្តែខ្ញុំចង់សូមអាដាមមេត្តាជួយបញ្ជាក់បន្ថែមទៀតនោះថាតើតាំងពីការសិក្សាកន្លងមករហូតដល់ពេលបច្ចុប្បន្ននេះតើយើងអាចគិតថាប្រមាណភាគរយហើយដែលយើងអាចបានសិក្សាបានគេថាឲ្យគ្រប់
ទាំងអស់អំពីបុរាណផ្លូវទឹកបុរាណដែលកសាងឡើងដោយបុព្វបុរសយើងកន្លងមកការពិតមែនតើនៅក្នុងការសិក្សារបស់យើងប្រព័ន្ធទឹកបុរាណទាំងអស់ហ្នឹងគឺយើងបានយល់ទាំងអស់ហើយក៏ប៉ុន្តែនៅបច្ចុប្បន្នធម្មតាការងារដែលមានទំហំធំដូចជាយើងអាចកលែងមកលើផែនទីបុរាណវិទ្យារបស់យើងគឺឃើញថាមានប្រព័ន្ធបលាយទំនប់ខ្វាត់ខ្វែងហើយទាំងអស់ហ្នឹងគឺយើងបានសិក្សាថាវាមានរហូតដល់52គីឡូម៉ែត្របើយើងបូកសរុបទាំងអស់ហើយ52គីឡូម៉ែត្រយើងមិនអាចជួសជុលតែម្ដងបានរួចស្រេចទេដូច្នេះវាត្រូវការពេលវេលានៅក្នុងការធ្វើមានន័យថាចំណេះដឹងនៃការយល់ពីប្រព័ន្ធដំណើរការដែលវាជារឿងមួយថ្មីបន្ទាប់ពីការបង្កើតក្រមការងារនយោបាយឋានទឹករបស់រដ្ឋាភិបាលឆ្នាំ2004ហ្នឹងគឺអនុញ្ញាតឲ្យយើងយល់ពីដំណើរការរបស់ប្រព័ន្ធទឹកនៅក្នុងតំបន់បេតិកភណ្ឌពិភពលោករបស់យើងមុនហ្នឹងវាមានផែនទីក៏ប៉ុន្តែយើងមិនអាចយល់ហេតុអីបានជាយើងមិនអាចយល់មុននឹងការស្រាវជ្រាវរបស់អ្នកជំនាញខាងទឹកដោយសារតែយើងដឹងហើយថាគឺតំបន់នេះគឺជាតំបន់មួយដែលជាក្រុមដែលវិវត្តពីប្រជាជាមួយទៅប្រជាជាមួយរហូតមកដល់ព្រះអង្គជាប្រមាណទី7អញ្ចឹងវាមានន័យថារយៈពេល7-600ឆ្នាំនៃការវិវត្តតំបន់អញ្ចឹងការវិវត្តតំបន់ដែលជាក្រុមនោះគឺមានន័យថាជាការវិវត្តនៃប្រព័ន្ធគ្រប់គ្រងទឹកដូចគ្នាហើយដែលយើងមានផុសតាំងជាក់ស្ដែងតាំងពីចុះពីលើភ្នំកលែនរហូតមកដល់រលួសបាកងរបស់យើងហ្នឹងហើយមកដល់តំបន់អង្គរទាំងមូលហ្នឹងគឺយើងឃើញហើយយើងយល់ទាំងអស់នៅក្នុងតំបន់ហ្នឹងថាតើដំណើរការយ៉ាងម៉េចបាទហើយខ្ញុំក៏មានសំណួរសួរមួយទៀតដែរពាក់ព័ន្ធពីរឿងការងារគ្រប់គ្រងទឹកទាំងមូលតែម្ដងជាពិសេសគឺការងារគ្រប់គ្រងទឹកនៅបារាយទឹកថ្លាបារាយខាងលិចរបស់យើងតើថាការគ្រប់គ្រងទឹកហ្នឹងមានការគ្រប់គ្រងរបៀបយ៉ាងម៉េចហើយយើងបានជាងធ្វើការចែកចាយទឹកជូនដល់ប្រជាពលរដ្ឋក្នុងការធ្វើស្រែធ្វើស្រូវអីយ៉ាងម៉េចខ្លះសូមអាដាមមេត្តាជួយផ្ដល់បាទនៅក្នុងបារាយខាងលិចគឺជាសំណង់មួយដែលយើងចាត់ទុកថាជាសំណង់ដ៏ធំជាងគេនៅក្នុងចក្រភពខ្មែរយើងគឺមានន័យថាជាអាងស្តុកទឹកមួយដែលសង់ដោយមនុស្សដោយដៃមនុស្សហើយយើងអាចស្តុកទឹករហូតដល់56លានម៉ែត្រគូបអញ្ចឹងនៅក្នុងការដែលគ្រប់គ្រងតំបន់នៃរំហោទាំងមូលគឺតាមមកចំនួនធំគឺយើងបង្ហូរទៅស្តុកនៅកន្លែងហ្នឹងដើម្បីដោះស្រាយបញ្ហានៃការស្រោចស្រពបញ្ហាទឹកជំនន់និងបញ្ហាទឹកស្អាតអញ្ចឹងចាប់ពីឆ្នាំ2014នៅខែកក្កដាគឺរាជរដ្ឋាភិបាលកម្ពុជាបានប្រគល់តួនាទីឲ្យអាជ្ញាធរអសរាគ្រប់គ្រងប្រព័ន្ធតាំងពីប្រព័ន្ធទឹកចូលរហូតដល់ប្រព័ន្ធស្រោចស្រពជាមួយប្រជាជនដូច្នេះជាឱកាសមួយដែលអនុញ្ញាតឲ្យយើងធ្វើការបែងចែកទឹករវាងគោលដៅទាំង3ដូចខ្ញុំបានជម្រាបគឺថាគោលដៅនៃការគ្រប់គ្រងទឹកចំនួនគោលដៅនៃការផ្ដោតទៅលើការស្រោចស្រពរបស់បងប្អូនប្រជាពលរដ្ឋដែលលោករស់នៅខាងក្រោមបារាយហ្នឹងដែលមានប្រព័ន្ធហ្នឹងដែលវាតតាំងពីសម័យសតវត្សរ៍ទី11មកអញ្ចឹងនៅជំហានដែលយើងឈាននៅឆ្នាំក្រោយទៅទៀតនេះគឺថាយើងឃើញថាតាមបទពិសោធន៍នៃការបញ្ជូនចែកចាយទៅបងប្អូនប្រជាពលរដ្ឋយើងដែលលោកធ្វើការស្រោចស្រពស្រូវនិងកសិកម្មរបស់គាត់ហ្នឹងគឺយើងឃើញថាបរិមាណទឹកនៅក្នុងបារាយនៅមានច្រើនចឹងមានន័យថាយើងមានលទ្ធភាពច្រើននៅក្នុងការយកទឹកពីបារាយហ្នឹងដើម្បីផ្ដល់ទៅរដ្ឋកោទឹកផ្ដល់មកក្រុងសៀមរាបជៀសវាងនៅក្នុងការកាត់បន្ថយការបូមទឹកច្រើនពេកពីក្រមដីអញ្ចឹងជាចំណុចមួយនៃការធានានៃការអភិវឌ្ឍមានន័យថាសម្រាប់បងប្អូនប្រជាពលរដ្ឋក៏ដូចជា
សម្រាប់ការអភិវឌ្ឍក្រុងរបស់ទេសយរដោយមិនប៉ះពាល់ទឹកក្រមដីអញ្ចឹងយើងប្រើបារាយនេះជាគោលធំបំផុតនៅក្នុងការគ្រប់គ្រងទឹកនិងផ្ដល់ទឹកជូនដល់ការប្រើប្រាស់ប្រចាំថ្ងៃអរគុណបងអញ្ចឹងឥឡូវគម្រោងនៃការគ្រប់គ្រងទឹកនេះយើងបានកសាងហើយឬនៅហើយបើកសាងហើយតើយើងបានអនុវត្តហើយនៅដូចខ្ញុំបានជម្រាបអំបញ្ញមិញពីបារាយខាងលិចគឺបានគេថាយើងនេះហើយយើងបានអនុវត្តហើយគឺថាយើងធ្លាប់រយៈពេលមករដូវប្រាំងពីខែ11ឆ្នាំ2014រហូតមកដល់ខែ5ឆ្នាំ2015នេះគឺយើងបានបង្កើតសហគមន៍ប្រើប្រាស់ទឹកមួយនៅបារាយខាងលិចហ្នឹងដែលគាត់ធ្លាប់អនុវត្តពីមុនតែយើងនិយាយធ្វើឲ្យគាត់ដំណើរការឲ្យល្អជាងមុនដើម្បីតម្រូវការរបស់ប្រជាជននៅតាមពេលវេលាជៀសវាងការរងចាំអញ្ចឹងឲ្យតែប្រជាពលរដ្ឋយើងសុំគឺយើងផ្ដល់ជូនហើយអ្វីដែលវាតកតងនៅហេដ្ឋារចនាសម្ព័ន្ធសម្ព័ន្ធតែស្រាប់នោះគឺយើងបានជួសជុលដើម្បីអីដើម្បីផ្ដល់ឲ្យគាត់តាមពេលវេលាហើយផ្នែកដែលខាងលើដើម្បីយើងគ្រប់គ្រងដូចយើងឃើញថាចាប់តាំងពី2012មកក្រុងសៀមរាបរបស់យើងឡើងឃើញលេងទឹកហើយហើយបើយើងមើលពីមុន2009 2010 2011ហ្នឹងគឺថាក្រុងសៀមរាបជាពិសេស2011លិចរហូតដល់5ដងហើយសូម្បីតែផ្សារចាស់យើងឡានអាខ្ពស់អាជើងអាកង់4ហ្នឹងក៏អត់ហ៊ានបើកទៅផងតែចាប់តាំងពីយើងជួសជុលរចនាសម្ព័ន្ធបុរាណរបស់យើងដែលនៅខាងលើបើយើងនិយាយទៅបើយើងនិយាយភាសាសាមញ្ញងាយយល់គឺថាជាប្រព័ន្ធបលាយមួយដែលដូចជាខ្សែក្រវ៉ាត់ចឹងចឹងការពារកុំឲ្យទឹកនោះចូលមកតំបន់ក្រុងបេតិកភណ្ឌរបស់យើងពីមុនហើយឥឡូវនេះយើងប្រើប្រាស់ប្រព័ន្ធហ្នឹងដើម្បីការពាររហូតដល់ក្រុងសៀមរាបទៅទៀតមានន័យថាមួយផ្នែកធំរបស់ប្រព័ន្ធគ្រប់គ្រងទឹកបុរាណរបស់យើងបានជួសជុលហើយបានដំណើរការហើយមួយទៀតអាយដាំមកតើអាយដាំអាចប្រមាលមើលថាការគ្រប់គ្រងបញ្ហាទឹកប្រព័ន្ធទឹកនៅហ្នឹងវាមានបញ្ហាប្រឈមអីខ្លះដែរធម្មតាពេលដែលយើងធ្វើការនៅលើផ្ទៃដ៏ធំហ្នឹងគឺវាបញ្ហាប្រឈមយើងនឹងស្រាប់ហើយគឺថាសំខាន់យ៉ាងគេគឺថាត្រូវការទៀមទាឲ្យមានការយល់ពីបងប្អូនប្រជាពលរដ្ឋនិងការនឹងអ្នកស្នាក់នៅក្នុងតំបន់ទាំងមូលមានន័យថាប្រព័ន្ធបាឡាយមួយចំនួនដែលបពាក់បរោះយើងលោកបានសាងសង់ដូចខ្ញុំជម្រាបពីខាងដើមវាមានរហូតដល់ជាង52គីឡូម៉ែត្រអញ្ចឹងមិនមែនជាបាឡាយតូចទេមិនមែនជាបាឡាយតូចយើងសត្វថ្ងៃយើងគ្រាន់តែជួសជុលនៅផ្នែកមួយតូចនៅបាឡាយដែលបាឡាយបុរាណនោះគឺមានទំហំចាប់ពី60ទៅដល់120ម៉ែត្រទៅទឹងអញ្ចឹងមានន័យថាជាទំហំមួយធំដែរបងប្អូនជាពលរដ្ឋលោកប្រើជាស្រែហើយដោយសារតែចំណេះដឹងដែលយើងមិនបានប្រើប្រាស់នៅក្នុងតំបន់ហ្នឹងតាំងពីជាង500ឆ្នាំមុនដូច្នេះយើងភ្លេចថាអាហ្នឹងវាជាប្រព័ន្ធតែឥឡូវយើងរកឃើញយើងដឹងថាប្រព័ន្ធដំណើរការយ៉ាងម៉េចចុះបាទយើងសុំការអនុញ្ញាតពីបងប្អូនប្រជាពលរដ្ឋយើងឲ្យលោកយុយលដើម្បីយើងស្ដារប្រព័ន្ធស្រោចស្រពឡើងវិញហើយជាប្រព័ន្ធមួយដើម្បីបញ្ជាក់ទៅចំនួនហើយក៏អនុញ្ញាតឲ្យគាត់ទទួលផលពីប្រព័ន្ធបលាយនេះសម្រាប់ការស្រោចស្រពនៅរដូវប្រាំងដែរខ្ញុំសួរថាគម្រោងរបស់ ICC សហការមួយអាញាធរអសុរាបានធ្វើជួសជុលប្រាសាទអីខ្លះហើយនឹងមានគម្រោងថ្មីអីខ្លះអាគម្រោងដ៏សួរដល់អានឹងយើងចាប់ទីទៀតព្រោះសួរតើតើមានប្រាសាទបាទព្រោះគាត់ខកឡងមកបានធ្វើអីខ្លះអាធរអសុរាសហការមួយ ICC ជួសជុលអត់ទេចង់និយាយជម្រាបបងខ្ញុំអាចនិយាយជូនគាត់បាទតែក្នុងជំនាញយើងអាចសួរអ្នកជំនាញនៅក្នុងការនេះតលក៏ប៉ុន្តែខ្ញុំចង់ជម្រាបទៅទូនីតិរបស់ ICC តើវាសំខាន់យ៉ាងណាសម្រាប់ប្រទេសកម្ពុជារបស់យើង
ICC គឺជាជាប្រព័ន្ធមួយដែលរៀបចំដោយអង្គការ UNESCO ដើម្បីជួយប្រទេសកម្ពុជាយើងនៅក្នុងការគ្រប់គ្រងបេតិកភណ្ឌពិភពលោកមិនមែនត្រឹមតែរឿងការជួសជុលប្រាសាទទេសូម្បីតែការអភិវឌ្ឍដោយចេរភាពនៅក្នុងតំបន់ដូចជាបានជម្រាបអំពីប្រព័ន្ធគ្រប់គ្រងទឹកហ្នឹងក៏យើងបានពិភាក្សាយើងបានសិក្សារួមគ្នាជាមួយខាង UNESCO ខាង ICC អញ្ចឹង ICC មានតួនាទីសំខាន់ណាគឺថា ICC គឺជាអ្នកដែលមានតួនាទីមួយនៅក្នុងការកោះអញ្ជើញឬមួយក៏អញ្ជើញប្រទេសនានាហើយគេឃើញជាក់ស្ដែងសប្ដាហ៍នេះរហូតមកដល់សប្ដាហ៍នេះតាំងពីការបង្កើតរហូតមកដល់សប្ដាហ៍នេះយើងមាន14ប្រទេសដែលមកធ្វើការនៅស្រុកខ្មែរដើម្បីជួយជួសជុលប្រាសាទក៏ដូចជាជួយនៅក្នុងការអភិវឌ្ឍតំបន់សៀមរាបអង្គរអញ្ចឹងដោយសារតែ ICC នេះឯងដែលជាអ្នកមានន័យថាជា UNESCO នេះដែលគាត់ជាអ្នកមានលទ្ធភាពនៅក្នុងការបង្ហាញពីលក្ខណៈពិសេសរបស់អង្គររបស់យើងហើយម្នាក់ចាប់អារម្មណ៍ដោយសារតែវាជាការតំណាក់តំណងនិងឆ្លងតាមរយៈ UNESCO UNESCO មានន័យថាជាអង្គការមួយដែលគាត់ធានានៅក្នុងថាបញ្ជាក់ថាពីគុណភាពនៃក្រុមការងារដែលមកធ្វើនោះគឺពិតជាមានសមត្ថភាពក្នុងការធ្វើមិនមែនហៅក្រុមតែប្រេះប្រាស់មកធ្វើដើម្បីឲ្យខូចឬប៉ះពាល់ប្រាសាទរបស់យើងទេហើយក៏ដូចគ្នាក៏ក្នុងន័យមួយក្នុងថាជួយមិនឲ្យរដ្ឋាភិបាលយើងហ្នឹងទទួលបានគម្រោងល្អៗដែលមិនប៉ះពាល់ដល់ប្រតិកម្មផងបាទ